액션. 숨도បងប៉ិតចិត្តដឹងខ្លួនឯងថាបងប៉ិតចិត្តដឹងថាបងធ្វើខុសចំពោះបងមកគូនថាយកសៃធាត់មកអក្រក់នឹងចឹងទៅបងមកគូនថាយកសៃធាត់មកអក្រក់នឹងចឹងវាបោកបងវាបោកបងហើយវាដាក់ស្នែបងហើយជិះវាដាក់ស្នែបងហើយអាយអាយបងសុំទោសចាប់តែប្រពន្ធមកតិចតិចតិចមកមើលដឹងលងប្រពន្ធចាប់ប្រពន្ធបងសុំទោសនេះបងដឹងកំហុសហើយហ៎តិចបងដឹងកំហុសហើយមែនទេបងដឹងថាស្រីធាត់នឹងវាអក្រក់យ៉ាងណានោះបងថាថាមីកធាត់នឹងវាអក្រក់យ៉ាងណាដឹងបងនៅបណ្ដាលទីបញ្ជាចិត្តអូនកដាផ្សារទៀតបងនៅយកវាចេញមុខចេញមាត់នៅកដាផ្សារហើយអូនខ្វះគេទៀតណាបងដឹងទេអូនលោកគេស្អាតប៉ុណ្ណឹងអូនស្អាតប៉ុណ្នេះហើយបងលះបងអូនចោលបងទៅយកមីកធាត់នឹងបងលះបងអូនចោលទៅយកមីកធាត់នឹងសួរថាវាបំពេញមុខគ្រួសារយ៉ាងម៉េចទៅសួរថាវាបំពេញមុខគ្រួសាររបស់បងយ៉ាងម៉េចទៅទូកងធាត់ទៅកូនទៅបែកធាត់មិនក៏ធាត់ធាត់មុនមិនធាត់ទៅកូនម៉ែកូនមកម៉ែកូននេះមកម៉ែកូនមកម៉ែកូនមកមិនទៅបែកនឹងមានម៉ែណាហូកូនយ៉ាកូនប្តីមុននេះណាកូនប្តីមុនហ្នឹងហើយឆៃបងចាក់ទៅផ្ទះវិញឲ្យលឿនណាម៉ែហ្នឹងបែកឆៃហ្នឹងហ្មងបងឃើញហ្នឹងនាងហ្នឹងហ៎សុំឲ្យទៅសលេងវាក៏ដូចផ្ទះបាញ់ដែរយកទឹកផ្ទៃមកលាងចឹងយកដែរនិយាយទៅវិញសំដានមិនកែញ៉ាំឆ្ងល់ពូឯងសឹកចិត្តយកចៅដំពេចទៅសវាដំថ្មអើយមើលមើលស្បែកគេហ្នឹងអូនចាម៉ែដំថ្មណៃពីរអ្នកម៉ែកូនមើលរូបរាងផងមើលម៉ែដូចក្បាត់កិនកូនដូចក្បាត់មូលម៉ែស្អីបាត់ទៀតស្រីសាច់សអត់ជាតិអូយអ្នកមានជាតិលឹបលឹងណាអាចរើពេញខ្លួនស្រីគីមីអូយយើងគីមីតែយើងស្អាតជាងអូស្អីនឹងការដែរអូយម៉ែម៉ែខ្លួនឯងកាត់ដែរណាអើយយាយកូនមកជួរជួរគេជេរខំគេជេរខំខំសាច់រឿងណាម៉ែនួនអីអាកាអូយតែថ្ងៃជួបមករណាមកអូយបងមើលយាយទៅយាយទៅពិតជាពិតជា surprise មែនតើតែឃើញទេវសារបងបងម៉ែណាមិនមែនកំពុងតែលេងសើចទេបងទៅថាអត់ដែរដឹងថាគាត់ជុំលឿនដល់កម្រិតគាត់ជុំលឿនណាពេលខ្លះបងមករត់សោជុំនេះហ្នឹងគាត់ថាមួយវាអស្ចិតគាត់ជុំមិនជុំតែម្ដងទេដូចថាឡើងមកប្លង់ហ្នឹងមកសកង់ហ្នឹងគឺយើងមិនថតតែម្ដងយកណាយើងគាត់ត្រូវយំរហូតថត3ដងលើកពី3ដងទៅ4ដងចុះទឹកនេះគាត់ត្រូវយំរហូតភ្នែកបងមានរមណីអូអត់ទេបងពេលដែលយំហ្នឹងសុំសួរបងតិចគិតអារម្មណ៍ទៅណាដែរបងជិះលឿនម៉េះបងស្ដាប់ប្រូដែលគេនិយាយអារម្មណ៍មកអត់ទៅណាគឺគិតតែរឿងហ្នឹងស្ដាប់ប្រូគេនិយាយថាសាច់រឿងហ្នឹងវាមិនមិនអីចឹងតែធ្វើមិនបានធ្វើឲ្យយើងយំលឿនម្បាក់និយាយទៅដូចបងថាចឹងអារម្មណ៍យើងពេលដែលយើងលេងរឿងអីមួយយើងត្រូវអានប្រូទៅឯងពេលយើងអានដឹងសាច់រឿងហើយយើងអាចលេងអីផ្សេងក៏ចូលទៅបានថាបើគាត់ចូលខ្លួនគាត់ទៅធ្វើជាតួអង្គនេះហ្នឹងហើយចាចឹងធម្មតាជាទូទៅមួយសកលមួយសកលហ្នឹងគាត់ដឹងថាសកលវាអីបាទយើងមានយ៉ាងម៉េចចាំបន្តទៅតំណែងទៅបានកប់ចូលចាសសាមែនតើខ្ញុំសើអ្នកបកាយយំនឹងមកព្រោះមិញគឺលេងសើបេះបក់មួយថ្ងៃខ្ញុំគិតថាពេលបោកប្រូនឹងគឺសើរហូតបាទហើយមិញបងសើទេណាតែគាត់អត់សើសើបើពីរអ្នកយើងនាំសើហើយគាត់យំទឹកភ្នែកម៉ាត់ម៉ាត់អូយបាទអស់ចាមតើចាអត់ទេពេលខ្លះពេលខ្លះបងឆ្ងល់ដែរតើពេលខ្លះឆ្ងល់ខ្លួនឯងណាទេកន្លែងហ្នឹងហេតុអីក៏យំខ្លាំងមិនឯខ្លួនឯងជាការបងលេងតុងទីនមេរត់អីយ៉ាងអត់ចូលលេងបងអានេះតើមើលសំណួរជាបន្តចង់សួរចំពោះបងម៉ារីណាបងអញ្ចឹងចង់សួរថាតើការសម្ដែងជាមួយនឹងធ្វើពិធីការនេះតើមួយណាពិបាកជាងសម្រាប់បងអឺសម្រាប់បងគឺការធ្វើជាតួសម្ដែងពិបាកជាងព្រោះថាតួសម្ដែងយើងត្រូវការយំត្រូវការសើចត្រូវការបដិរំជាពិសេសគឺបើសិនជាលេងតួកាច
គឺមានអារម្មណ៍មួយថាពេលដែលយើងខំខ្លាំងអីខ្លាំងឈឺក្បាលខំហ្នឹងគឺខំមែនតើហ្មងចង់ឲ្យអ្នកបងថាធ្វើសម្ដែងខំប៉ុន្តែខំហ្នឹងបានន័យថាវាយគេអកោលឯងព្រោះគេធំជាងយើងប៉ុន្តែយើងខំគេគេឈលអ្នកយើងចាចាតោះសុំទឹកមកពីអ្នកមកចាតោះ1 2 3អត់ទេសុំទឹកមកចំណាយនេះអូយទឹកមកចំណាយអត់ទេគេអត់ទេអត់ទេអាឡើយឡើងមកគ្នាឥឡូវចូលឆាកឡើងហ្នឹងអ្នកលោកដឹកនាំទៅមកយកយកមិនមែនគាត់មកមិនគេឲ្យឆ្អឹងរឿងមកមិនឆ្អឹងរឿងមិនអស្រីមានធំជាងហ្នឹងចាអត់ទេបានន័យថាម្នាក់ស្រីហ្នឹងគឺជាអ្នកមានដែរប៉ុន្តែឌឺយើងតែយើងធ្វើឲ្យគេអាការទេព្រោះបើធ្វើយើងនឹងចាញ់គេតែងអញ្ចឹងណាប៉ុន្តែយើងខំគេមកចង់ឌឺមកតោះ1 2 3 actionនឹងឯងពិតជាឌឺខ្លាំងណាស់នេះកំាត់នឹងឯងសុខជាត្រូវកំដាប់ដៃរបស់យើងជាបន្ទាំងទម្លាក់ដៃចុះដាក់ចុះលឿនដាក់ដៃចុះអីគេចូលលើករៀបដៃមកផ្ទះមុខយើងហ៎មែនយើងចង់ផ្ទះឆោកទៀតដាក់ចុះទៀតម្ដងទៀតសិនដាក់ចុះម្ដងទៀតសិនមករៀបដៃនេះបើផ្ទះយើងបានទៅចាហៀងមុខទេប៉ុន្តែបើសាក់មួយម្រាមដៃយើងវិញមួយមុខពេញតែម្ដងចាប់យកមួយណែម៉ាឌីណាមកនិយាយฮัลโหลมันเพี้ยน้อยน่าสกันมันไงแต่ยืนยกได้อยู่แป๊ะนึงเว้ยอ๋ออุ้ยไอ้ยกได้กี่ช้อนไอ้มีจำได้อยู่แป๊ะมวยรบตกบิ๊กจะนำช้อนนึงหมกห้างอ่ะยืนโทษอ๋อมีจะแม่กุ้ยซออัดเชียดนั่งไหมเออกดมาตัวนี้กดห้าขึ้นเอาไว้อันไว้ใส่ไอ้ไหมเยียปีดอนแต่อันสต็อกบานมาหรือให้จ่อเฮียงอ่ะนะหรือเฮียงแต่หน้าบัดอันนี้ขึ้นมาบ้านอันจะจ้างมีจะแม่กุ้ยซอไปจำติ๊กมาดินะมันแค่ลืมไหมไว้ฮะลืมไหมปิดกระโต้พลองโจ้มาโจ้เนี่ยអូប្រពន្ធដើរទៅមែនងាប់ចូលបានបាត់ជើងមិនភ័យឯងផងចាញ់ឯងកាត់ការពូហូបខោលអូនេះយកគីមីឡើងចូលមកឡើងចូលមកមិនចង់ខ្លះអូយពោះជាងបើអង្គុយមិញដៃដល់មិនស្អីចំអានេះពេញខ្នាតហ្មងអង្គុយវិញសិនណាមិនអង្គុយវិញគ្នាមកនោះមិនចូលណែមើលមៀតចាប់ធុងស្វិតអូយស្វិតហាហាហៅធុងឯងអត់សុំតោះឡាយមើលមកមួយទឹកអត់ណាយីប៉ែគេធុងអត់ជាតិអូជាតិណាស់នេះប្តីមានចេះខ្លះខ្លួនឯងដល់ទៅណាអញ្ចឹងមកអូនទៅគេយកប្តីខ្លួនឯងចូលបើខ្លួនឯងស្អាងប្តីណាស់មិនខុសខ្លួនឯងមកអង្គុយមកឈរងើបឈរមកញ៉ៃមកវាយមកស្កតស្រីសយ៉ាចង់ទៅផ្ទះវិញបាក់តែតាមកអូស្កតធីមឈូឡាមណែគេកោះសាយអានសិកាសិកាសិនដែរមែនអូមកឃើញសិកាសិនដែរទៅវិញមិនដកកាយមិនដកកាយចាំបានតែបងឈូតែ